NonStop Zlanh Khmer Remix by Khmer DJ.
DJ NLP on the mix.
on the mix.ស្អែកវៃតែទៅវត្តណាទៅតែឯងទៅកុំមកសួរអញហេតុអីតែឯងទៅវត្តណាទៅទៅវត្តតផាក What is your name? What the fuck? រាច់តែក្បាលឯងដែរយេ Mr. D on the mixជើងអបបាត់គូអីហ៎ហាអេអានេះហើយបាត់ម៉ាក់ស្អីខ្លះបើជើងម៉ាក់ស្អីក៏វាយកដែរសូម្បីតែបើជើងស្ទាត់សញ្ញាថាហោះក៏វាយកដែរ Welcome to Y16
Mr. D on the mix. On the mix.